បាទសួស្តីដល់បងប្អូនសាស្ត្រសិស្សទាំងអស់ជាទីរាប់អានបាទស្វាគមន៍មកកាន់ Channel ខ្មែរ BioGrade12រាត្រីនេះគឺលោកគ្រូបានលើកយកវីដេអូមួយមកចែកជូនបងប្អូនទាំងអស់គ្នាបាទដើម្បីជាចំណេះដឹងបន្ថែមតិចបន្តួចទៅលើការសិក្សារៀនសូត្ររបស់យើងណាដោយផ្អែកតាមការខមមិនរបស់បងប្អូនប្រុសបាទដែលបានសួរទាក់ទងនឹងការធ្វើកាលវិភាគសម្រាប់រៀនដោយខ្លួនឯងនៅផ្ទះណានៅគេអដ្ឋានបាទអញ្ចឹងនឹងទី1គឺរឿងកាលវិភាគណាបាទហើយទី2គឺជារឿងរៀនសូត្ររបស់យើងណាបន្ទាប់ពីយើងមានកាលវិភាគហើយថាយើងអនុវត្តវាបែបម៉េចអីបែបម៉េចអញ្ចឹងអាហ្នឹងគឺជារឿងមួយសំខាន់ណាស់យើងធ្វើកាលវិភាគសម្រាប់រៀនខ្លួនឯងថាតើយើងបានរៀបចំការរៀននឹងបានត្រឹមត្រូវតាមកាលវិភាគរៀនដែរអត់ការធ្វើកាលវិភាគរៀនខ្លួនឯងវាអាចកំណត់ឲ្យយើងទទួលបានជោគជ័យខ្ពស់ណាទី1យើងរៀនទៅមានរបៀបមានរបៀបរបបមានពេលវេលាត្រឹមត្រូវណាយើងរៀនម៉ោងណាសម្រាប់ម៉ោងណាហើយថ្ងៃនេះយើងរៀនមុខជាអីថ្ងៃស្អែកមុខជាអីម៉ោងក្រោយឬក៏រៀបភ្លឺអីចឹងទៀបភ្លឺហ្នឹងយើងឡើងរៀនមុខជាអីខ្លះណាចឹងអាហ្នឹងគឺយើងរៀបកាលវិភាគទៅគឺធ្វើឲ្យយើងនឹងរៀនបានច្បាស់មានមុខជាច្បាស់លាស់ហើយយើងអាចមានហើយយើងអាចគ្រប់គ្រងទៅលើការសិក្សារបស់យើងបានណាបាទអញ្ចឹងថ្ងៃនេះលោកគ្រូនឹងឆ្លើយតបជាមួយនឹងបងប្អូនប្រុសដែលបានខមមិននៅក្នុងវីដេអូពីមុនបាទតកតងទៅនឹងរឿងកាលវិភាគហ្នឹងហើយលោកគ្រូសូមបញ្ជាក់បន្ថែមដែរថាបងប្អូនមានកាលវិភាគយើងត្រូវតែខំប្រឹងរៀនបន្ថែមទៀតណាយើងត្រូវខំឲ្យបានច្រើនជាងឆ្នាំមុនកាលយើងថ្នាក់ទី11យើងខំរៀនបាន 50% ចឹងយើងខំថែម 30% ទៀតទៅយើងបាន 80% ណា 80% វាខ្ពស់ហើយណាបាទយើងអាចយកទៅប្រើប្រាស់ពេលប្រឡងបានបាទហើយឥឡូវកុំឲ្យនេះបងអូនទៅមើលណាថាតើកាលវិភាគនោះវាមានលក្ខណៈបែបម៉េចយើងទៅមើលទាំងអស់គ្នាទៅបាទនេះគឺជាកាលវិភាគមួយដែលលោកគ្រូបានរៀបឲ្យបងប្អូនសិស្សថ្នាក់ទី11ណាបាទសិស្សថ្នាក់ទី11គឺ11នេះគឺតកតងទៅនឹងផ្នែកវិទ្យាសាស្ត្រហើយបាទចឹងហើយគឺការវិភាគនេះបងមើលគឺខ្ញុំរៀបនៅថ្ងៃច័ន្ទសំទោសចាប់ពីថ្ងៃអាទិត្យណាការចាប់ពីថ្ងៃអាទិត្យទៅណាបាទគឺថ្ងៃអាទិត្យគឺយើងដាក់នេះរៀបគណិតអីចឹងអាហ្នឹងវារៀបហ្នឹងដោយសារកាលវិភាគថ្ងៃច័ន្ទគាត់ត្រូវគណិតទេណាដោយសារការភាគថ្ងៃច័ន្ទត្រូវគណិតអញ្ចឹងយើងរៀបយប់ថ្ងៃអាទិត្យណាពេលយប់នេះបាទយើងដាក់ការភាគនេះមានពេលមានម៉ោងអញ្ចឹងមកតែពេលទៀបភ្លឺនិងពេលថ្ងៃហ្នឹងករណីទំនេរបើយើងទំនេរណាពេលថ្ងៃបាទអញ្ចឹងនៅពេលយប់នេះគឺយើងចាប់អនុវត្តម៉ោង 8:00 ដល់ម៉ោង 9 ដល់ម៉ោង 9 ដល់ម៉ោង 10 ដល់ម៉ោង 11 និងម៉ោង 11 ដល់ 11 កន្លះយប់ហើយបងប្អូនគិតថានេះបងប្អូនអាចចាប់ផ្ដើមម៉ោង 7 ទៅក៏បានដែរបើសិនជាបងប្អូនអាចរៀនបានពីម៉ោង 7 ហើយនេះគណិតវិទ្យា2ម៉ោងនេះគឺសម្រាប់ថ្ងៃច័ន្ទទេយើងរៀនយប់ថ្ងៃអាទិត្យសម្រាប់ថ្ងៃច័ន្ទរៀនយប់ថ្ងៃច័ន្ទសម្រាប់ថ្ងៃអង្គារបាទរៀនយប់ថ្ងៃអង្គារសម្រាប់ថ្ងៃពុធនេះហើយរៀនយប់ថ្ងៃពុធគឺសម្រាប់ថ្ងៃពហុរៀនយប់ថ្ងៃពហុសម្រាប់ថ្ងៃសុក្រនេះហើយរៀនយប់សុក្រគឺសម្រាប់ថ្ងៃសៅរ៍ចឹងណាបាទដល់ឡែកថ្ងៃសៅរ៍យើងមិនបាច់ចាំដាក់អីក៏បានដែរណាដេកតែហ្មងក៏បានដែរបាទអញ្ចឹងគឺអាហ្នឹងតកតងទៅនឹងការធ្វើកាលវិភាគប៉ុណ្ណេះហើយនេះកន្លះម៉ោងចុងក្រោយរៀងរាល់ថ្ងៃគឺយើងរៀនបានភាសាអង់គ្លេសការរៀបកាលវិភាគបងអូនច្បិចយកកន្លះម៉ោងសម្រាប់រៀនភាសាអង់គ្លេសជារៀងរាល់ថ្ងៃណាអញ្ចឹងយប់នេះយើងបានប៉ុន្មានគឺ1 2 3 4 5ណាហើយនៅទៀបភ្លឺនេះខ្ញុំដាក់ទៀតណាបាទ5ម៉ោងទៀតឬក៏4ម៉ោងទៀតអញ្ចឹងក្នុងមួយសប្តាហ៍យើងអាចរៀនអង់គ្លេសបាន10ម៉ោងសំទោស10ម៉ោងហ្នឹងកន្លះទៅយើងចែក
គិតទាំងពីរទៅវា10ដងយើងបាន5ម៉ោងណា5ម៉ោងគឺច្រើនណាស់បើធៀបនឹងកាលភាគម៉ោងសិក្សារាល់អញ្ចឹងយើងរៀនកន្លះម៉ោងទៅភាសាអង់គ្លេសប៉ុន្តែយើងបានជារៀងរាល់ថ្ងៃប៉ុណ្ណាអញ្ចឹងការរៀបកាលវិភាគដោយគ្រូជម្រាបអញ្ចឹងថាបងអូនធ្វើយប់ថ្ងៃអាទិត្យចាប់ផ្ដើមពីយប់ថ្ងៃអាទិត្យគឺយើងរៀនយប់ថ្ងៃអាទិត្យនៅមុខវិជ្ជាសម្រាប់ដែលយើងត្រូវរៀននៅថ្ងៃច័ន្ទហើយយើងមើលមុខវិជ្ជាណាយើងផ្ដោតសម្រាប់បងប្អូនផ្នែកវិទ្យាសាស្ត្រគឺយើងផ្ដោតទៅលើមុខវិជ្ជាផ្នែកវិទ្យាសាស្ត្រហើយសម្រាប់បងប្អូនផ្នែកសង្គមយើងផ្ដោតទៅលើមុខវិជ្ជាផ្នែកសង្គមទៅយើងដាក់បាសច្រើនគណិតដាក់2ម៉ោងណារូបទាំង2ម៉ោងគីមីហើយមានជីវៈ2ម៉ោងមានគីមី2ម៉ោងរូប2ម៉ោងអញ្ចឹងមកណាបាទអញ្ចឹងយើងសម្របសម្រួលហើយមុខវិជ្ជាណាដែលពិបាកអញ្ចឹងយើងដាក់រៀនពេលទៀបភ្លឺឡើង1ម៉ោងទៀតហ្នឹងទៅណាបាទគឺជារឿងមួយល្អហើយណាបាទអញ្ចឹងគឺបងប្អូនមើលថ្នាក់ទី11គ្រូរៀបបានគណិត2ទាំងពេលថ្ងៃទៀត4 6 8ណាបាទ8 9ម៉ោង9ម៉ោង10ម៉ោងណាបាទអញ្ចឹងគឺបានច្រើនម៉ោងណាសម្រាប់ដោយសារគាត់ទំនេរពេលថ្ងៃទេយើងចង់ឲ្យគាត់សម្រាកអីចឹងណាអត់ចង់ឲ្យសម្រាកប្រយោជន៍ទេអញ្ចឹងសម្រាកមានម៉ោងសម្រាកហើយបាទអញ្ចឹងហើយនេះគឺលោកគ្រូបង្ហាញកាលវិភាគនឹងសម្រាប់បងប្អូនទាំងអស់គ្នាបងណាបងអាចយកទៅមើលបានសម្រាប់ហើយយកទៅរៀបចំខ្លួនឯងបានណាសម្រាប់ត្រៀមចូលរៀនថ្នាក់ទី12ណាត្រៀមចូលថ្នាក់ទី12ហើយពេលបានកាលវិភាគហើយគឺបងប្អូនគួរតែអនុវត្តណាយើងគួរតែអនុវត្តទៅតាមកាលវិភាគហ្នឹងទៅទើបយើងរៀនទៅវាមានរបៀបរៀបរយណាមានម៉ោងកំណត់ច្បាស់លាស់ហើយមានមុខវិជ្ជាដែលយើងត្រូវរៀនថ្ងៃនឹងរៀនអីមុខវិជ្ជាផ្សេងគឺយើងអត់រៀនទេបាទហើយសម្រាប់ថ្ងៃសៅរ៍គឺយើងអាចដាក់សម្រាកគេងហ្មងទៅណាចាប់ពីម៉ោង8គឺយើងគេងហ្មងអញ្ចឹងបើយើងគេងយើងកុំប៉ះពាល់អីហើយលោកគ្រូសូមបញ្ជាក់ដែរថាបើយើងប្រើប្រាស់កាលវិភាគរៀនបងប្អូនណាបងប្អូនគួរតែគិតទៅលើបញ្ហាខ្លះទី1គឺរឿងទូរស័ព្ទបងប្អូនណាទូរស័ព្ទរបស់យើងដែលយើងប្រើសប្តាហ៍ថ្ងៃយើងអាចនឹងคลิปវាទុកម្ដុំណាបាទយើងអាចទុកវាដោយ like បាទទុកដោយ like ទៅក្នុងកំឡុងពេលអនុវត្តរៀនណាយើងរៀនណាអញ្ចឹងយើងត្រូវចេះរៀបចំខ្លួនយើងធ្វើម៉េចឲ្យវាមានវិន័យអញ្ចឹងបាទហើយកាលវិភាគយើងអាចរៀបមានម៉ោងទស្សនាតាមរៀនតាម YouTube អីអញ្ចឹងទៅយើងអាចដាក់ចឹងបានណាបាទហើយទូរស័ព្ទគឺយើងទុកវាម្ដុំទៅបាទឬយើងអាចបិទគ្រឿងបិទម៉ាស៊ីនក៏បានបាទហើយយើងរៀននៅចប់ម៉ោងចាំយើងបើកម៉ាស៊ីនឡើងវិញពីព្រោះអីយើងនៅក្នុងផ្ទះគឺបងប្អូនទាំងអស់គ្នាគឺនៅក្នុងផ្ទះណាអញ្ចឹងហើយយើងមិនមានធុរៈអីចាំបាច់ត្រូវខលទៅណាមកណាទេព្រោះប៉ាម៉ាក់យើងក៏នៅផ្ទះបាទយើងក៏នៅផ្ទះដែរអញ្ចឹងវាអស់សំខាន់រឿងត្រង់ប៉ាម៉ាក់នៅផ្ទះហ្នឹងហើយណាបាទហើយប្រសិនបើសម្រាប់យើងអ្នកនៅកន្លែងជួលផ្ទះនៅជួលបន្ទប់នៅអញ្ចឹងបាទយើងប្រាប់គាត់ទៅណាថាថ្មនេះអញ្ចឹងយើងរៀនអញ្ចឹងទៅយើងបិទទូរស័ព្ទបច្ចេកចុះអញ្ចឹងទៅបាទអញ្ចឹងហើយយើងអាចបិទទូរស័ព្ទបានណាដើម្បីរៀនកើតបើអញ្ចឹងទេយើងមាន call មាន chat អីចឹងទៅណាសំឡេង call ringtone ផងសំឡេង chat ផងវាធ្វើឲ្យការរៀនរបស់យើងបាទប្រទៅមិនបានល្អទេណាវាមានភាពរញ៉េរញ៉ៃបាទអាហ្នឹងយើងរឿងទូរស័ព្ទបងប្អូនណាយើងបិទទៅណាយើងមិនបាច់ចាំត្រូវប្រើអីនៅក្នុងម៉ោងដែលយើងចាប់ផ្ដើមអនុវត្តការភាគរៀនទេអាហ្នឹងទើបយើងដំណើរការទៅបានល្អហើយប្រសិនបើបងប្អូនរៀនផងទូរស័ព្ទផងអញ្ចឹងយើងក្នុងរយៈពេល2ម៉ោងអញ្ចឹងច្រើនយើងរៀនអត់បានអីសោះណាអត់បានអីសោះតែម្ដងបាទអញ្ចឹងហើយលោកគ្រូដាស់តឿនបងប្អូនអស់គ្នាទេធ្វើម៉េចយើងឲ្យដំណើរការរៀនរបស់យើងទូបានជោគជ័យទៅបានហើយណាបាទហើយបាទមួយវិញទៀតគឺពេលវេលាដែលយើងបានកំណត់ហើយគឺបងអូនត្រូវតែធ្វើបងណាបងអូនត្រូវតែរៀនទៅតាមកាលវិភាគរបស់យើងហើយប្រសិនបើយើងវាហួសយើងគិតតាមហួសតែម្ដងណាបើហួសទៅយើងគិតតាមហួសទៅឬក៏យើងសម្របសម្រួលថាម៉េចឥឡូវចែកម៉ោងទៅឥឡូវយើងហួសហើយជ្រុលម៉ោងយើងរៀនអានេះកន្លះម៉ោងឬក៏30 40នាទីអានេះ40នាទីយើងអាចចែកគ្នាបានតិចទៅណាបាទហ្នឹងគឺឲ្យតែបងអូនធ្វើតាមកាលវិភាគនឹងរៀនបានតាមអនុវត្តតាមកាលវិភាគដែលខ្លួនឯងរៀបយើងនឹងទទួលបានជោគជ័យហើយប៉ុណ្ណេះបាទយើងនឹងទទួលបានជោគជ័យហើយត្រូវផ្ដោតសំខាន់ទៅលើមុខវិជ្ជាណាដែលសំខាន់ហើយទី1ទៀតមេរៀនណាដែលពិបាកបងអូនត្រូវប្រឹងរៀនទៅលើនឹងឲ្យបានច្រើនណាទៅលើបានរៀនវាបានច្រើន
bà hơi một tiết cả riêng từ diêm ti ai cái xa mà thái và đó trường cụ tâm ai cái xa ở bàn trao nơi lượt tộc của bọn dương rồi nó nòng mình tục bọn dương để tới riêng cho nên và còn bị ai xa tịch pê vừa dương riêng tới vì khoa một khoa cào ấy và lợi thọ cái đơn chia giống như miền ai xa mình thay một cầm này chẳng tới nè và cầm này chung nuôi smart đời bọn dương một chiếc sinh xây tiếp rồi dương tra cao cầm này đó và dương prao cầm này khoa tới là bởi chung nuôi á và mấy cũng ao dương về tra cá về khoa học miền ấy còn cao cả và chân tiện tôn cao thiệt là kêu bằng hai phần năng cho bọn đấy xem ra ôn chung nuôi cào năm sáu bị bọn bị bọn phơi này lưu chạy lời ôn phần năng cho hay không tháp ôn giờ tới vừa đợi khuôn anh nè mình chạm bạch ao này là thừa ao thế dừng thừa khuôn anh tới xây chỉ cả đa học ban miền công tơ dừng vài công tơ khuôn anh tới đấy và chân kêu miền tập phần năng tế hay bị ôn đấy dừng mình chọc phần năng cho hay complete không riêng phong bọn đấy nằm bay vào bạn đục cho năm bị bọn phơi ở chọp và chân phần năng cho để xa bên ấy vì dục từ hai hay có viên ngạt đài nè và con tràn trong chung cô bộ óc nia chụp tại sân năng lo nâng mình sẽ có việc lo tại óc này bạn ở bên Khmer BioGrade12 rồi chỉ là tụi tôi xong một con tràn nó xong trong việc lì